តាំងពីស្គាល់រូបបងតើអូនហត់ទេដែលស្គាល់មនុស្សដូចបងអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់គួរតែសមនឹងប្រលអជាងបងក្តីស្រឡាញ់អូនធំធេងខ្លាំងណាស់ពេលខ្លាំងបងខ្មាស់ដល់ថ្នាក់លួចយំអូនស្រឡាញ់បងមនុស្សគ្មានទ្រព្យធនមានតែខ្លួនតាំងចិត្តស្មោះជូនជីវ៉ាបងមានរឿងមួយចង់សួរអូនណាសង្ឃឹមជីវ៉ាឆ្លើយចេញពីចិត្តអូនត្រូវឆ្លើយពីពិតបែបណាក៏បងតទូបើថ្ងៃមួយបងបាត់ការចងចាំស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្ម័គ្រតាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាក់ចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចងបាញ់ចប់ទុកបងចោលចោលសម្រាប់បងទូអូនខ្លាចជាវ័យក៏បងនៅតែស្នេសម្រាប់បងទូអូនខ្លាចជាវ័យ